ทั้งอ้อมพระจุนุยในอัตมานีกับพระจุนุยอัจฉริยเต้เต้เอาเงียบตำราเงียบเงียบเชื่อมในจิตเงียบการประยุกต์มาสุขโรมตั้งรอบประเทศเชียร์เชียร์ประทองขนมเนียมกนาปัสสุขเชียร์สมไตรมรคุณดาวบองพลเชียร์ประรัดสกามชนได้ตายแต่มาตามดามคลอมเมือกาวิวัฒนโยบายนาทีสนาการกระดาษรบกนาปะហើយក៏ថ្លែងអរគុណដល់អ្នកយកព័ត៌មានអ្នកសារព័ត៌មានដែលតែងតែផ្ដិតយករូបភាពនិងយកទៅផ្សព្វផ្សាយប្រកបដោយវិជ្ជាជីវៈថ្ងៃនេះគណៈបសុគ្រូជាតិចង់ជម្រាបជូនទៅលើ4ចំណុចសំខាន់សំខាន់ទី1បញ្ហាខាងក្រៅបញ្ហាខាងក្រៅក្នុងន័យថាមានបញ្ហានៅក្រៅក្នុងតំបន់ក៏ដូចជានៅលើពិភពលោកពាក់ព័ន្ធជាមួយនៅប្រទេសកម្ពុជាខ្មែរតែងតែមានការរួបរួមឯកភាពគ្នាដើម្បីដោះស្រាយតតាំងដោះស្រាយបញ្ហារួមដូច្នេះបច្ចុប្បន្នយើងសង្កេតឃើញមានបញ្ហាខាងក្រៅហើយដែលគណៈបក្សសង្គ្រោះជាតិសង្ឃឹមថារាជរដ្ឋាភិបាលដែលដឹកនាំដោយគណៈបក្សប្រជាជនកម្ពុជារួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិដែលមានអាសនៈនៅរដ្ឋសភាជាមួយគ្នានោះនឹងស្វែងរកការរួមរងឯកភាពជាតិដើម្បីដោះស្រាយបញ្ហាខាងក្រៅផងដែរចំណុចទី2គណៈបក្សសង្គ្រោះជាតិចង់បញ្ជាក់ម្ដងហើយម្ដងទៀតពីគោលជំហររបស់គណៈបក្សសង្គ្រោះជាតិគោលជំហរដូចយើងបានថ្លែងឥតងាករេគឺគោលដៅគោលបំណងរបស់យើងគឺប្រកបដោយសន្តិវិធីអហិង្សាខ្មែរតែមួយមិនគុំគួនសងសឹកមិនយកខ្មែរណាជាសត្រូវនោះជាគោលការណ៍គោលជំហររបស់គណៈបក្សសង្គ្រោះជាតិយើងគោរពរដ្ឋធម្មនុញ្ញនិងការពាររដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានោះជាគោលជំហររបស់បក្សសង្គ្រោះជាតិចំណុចទី3នៅថ្ងៃស្អែកគណៈកម្មការទី2នៃរដ្ឋសភាដែលទទួលបន្ទុកផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុធនាគារនិងសវនកម្មលោកមានកិច្ចប្រជុំមួយដើម្បីធ្វើសកម្មការជាមួយក្រុមការងារបច្ចេកទេសរបស់សហភាពអឺរ៉ុបដើម្បីធ្វើការវិតម្លៃលក្ខណៈវិនិច្ឆ័យដែលអាចទទួលយកបានសម្រាប់ថវិកាគ្រប់គ្រងក្នុងឆ្នាំ2016គណៈបក្សសង្គ្រោះជាតិដែលមានសមាជិកនៅក្នុងគណៈកម្មការទី2នឹងចូលរួមប្រជុំគណៈកម្មការទី2នៅវិមានរដ្ឋសភាម៉ោង8កន្លះព្រឹកស្អែកដើម្បីធ្វើការតស៊ូមតិហើយដើម្បីឲ្យការគ្រប់គ្រងការទទួលប្រាក់ទាំងអស់ប្រាក់ជំនួយដោយឥតសំណងឬក៏ប្រាក់ជំនួយឥណទានផ្សេងផ្សេងឲ្យមានតម្លាភាពនិងមានគណនេយ្យភាពក្នុងការយកមកគ្រប់គ្រងដឹកនាំប្រទេសជាតិដូច្នេះគណៈកម្មការទី2ដែលមានសមាជិកមកពីខាងគណៈបក្សសង្គ្រោះជាតិនឹងចូលរួមប្រជុំនៅថ្ងៃស្អែកដែរចំណុចទី4ពាក់ព័ន្ធនឹងកិច្ចការបោះឆ្នោតជំហររបស់គណៈបក្សសង្គ្រោះជាតិគឺយើងចូលរួមការបោះឆ្នោតដើម្បីនាំមកនូវការផ្លាស់ប្ដូរជាវិជ្ជមានដោយសន្តិវិធីអហិង្សាដូច្នេះការងារនេះយើងកំពុងតែរៀបចំច្រើនមែនទែនរៀបចំបណ្ដុះបណ្ដាលភ្នាក់ងារសង្កេតការហើយដូចដែលពីម្សិលមួយថ្ងៃដែលយើងបានជម្រាបជូនគណៈបក្សសង្គ្រោះជាតិធ្វើកម្មែតម្រង់មួយយ៉ាងធំដើម្បីពង្រឹងយន្តការពង្រឹងរចនាសម្ព័ន្ធដឹកនាំនៅថ្នាក់មូលដ្ឋានឲ្យកាន់តែរឹងមាំដូច្នេះយើងនឹងប្រកាសរោបេក្ខភាពបេក្ខជនដែលមានបំណងចង់ចូលរួមជាមួយគណៈបក្សសង្គ្រោះជាតិចូលឈ្មោះក្រុមប្រឹក្សាឃុំសង្កាត់ហើយមានគណៈកម្មការវិយតម្លៃដើម្បីធ្វើការសិក្សាពិនិត្យនិងសម្រេចរៀបចំបញ្ជីបេក្ខជនជាលក្ខណៈទូទៅដោយតម្លាភាពទី2ពាក់ព័ន្ធនឹងកិច្ចការបោះឆ្នោតដែរដោយសារគណៈបក្សទាំង2បានចូលរួមហើយដោះស្រាយបញ្ហា22កក្កដា2014យើងបានសម្រេចជាមួយគ្នាក្នុងការបង្កើតគូជបថ្មីរៀបចំបញ្ជីបោះឆ្នោតថ្មីហើយគូជបយើងសង្កេតឃើញលោកកំពុងតែអនុវត្តមានភាពជាវិជ្ជមានហើយកាលវិភាគការចូលឈ្មោះបោះឆ្នោតក៏បានកំណត់ហើយដែរចាប់ពីថ្ងៃទី1ខែកញ្ញា2016រហូតដល់ថ្ងៃទី29វិច្ឆិកា2016ដូច្នេះយើងជំរុញលើកទឹកចិត្តប្រជាពលរដ្ឋឲ្យទៅចូលរួមធ្វើអត្តសញ្ញាណប័ណ្ណឲ្យចូលរួមក្នុងការចូលឈ្មោះបោះឆ្នោតឆ្លៀតឱកាសនេះគណៈបក្សសង្គ្រោះជាតិក៏សូមអំពាវនាវដល់បងប្អូនយុវជនដល់ប្រជាពលរដ្ឋដែលស្ម័គ្រចិត្តចង់ធ្វើជាភ្នាក់ងារសង្កេតការរបស់គណៈបក្សសង្គ្រោះជាតិនៅតាមឃុំសង្កាត់នៅតាមការិយាល័យនៃការចូលឈ្មោះបោះឆ្នោតគណៈបក្សសង្គ្រោះជាតិស្វាគមន៍ទទួលយកប្រជាពលរដ្ឋដែលស្ម័គ្រចិត្តដើម្បីចូលរួមធ្វើជាភ្នាក់ងាររបស់គណៈបក្សសង្គ្រោះជាតិក្នុងការសង្កេតការចូលឈ្មោះបោះឆ្នោតនេះពេលខាងមុខដូច្នេះយើងជំរុញលើកទឹកចិត្តប្រជាពលរដ្ឋទៅធ្វើអត្តសញ្ញាណប័ណ្ណជំរុញលើកទឹកចិត្តប្រជាពលរដ្ឋចូលរួមចូលឈ្មោះបោះឆ្នោតហើយយើងក៏ចូលរួមពិនិត្យបញ្ជីបោះឆ្នោតថ្មីដែលយើងមានបំណងចង់ឲ្យមានបញ្ជីមួយដែលមានលក្ខណៈល្អប្រសើរក្រៅពីនោះយើងសង្ឃឹមថាវប្បធម៌សន្តិនិនឹងនាំមកនៅបរិយាកាសនយោបាយមួយដ៏ល្អប្រសើរដើម្បីឲ្យការបោះឆ្នោតឆ្នាំ2017ខាងមុខ2018ខាងមុខ
មានលក្ខណៈសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលអាចទទួលយកបានទាំងអស់គ្នាហើយដែលមានលក្ខណៈស្របច្បាប់ដោយអន្តរជាតិដែលគេទទួលស្គាល់ទាំងអស់គ្នាផងដែរដូច្នេះជំហររបស់គណៈបក្សសង្គ្រោះជាតិនៅតែសង្ឃឹមថាយើងនឹងមានកិច្ចសន្ទនាដើម្បីដោះស្រាយបញ្ហាដែលមានដែលនៅសេសសល់ដូចអ្វីដែលមានចែងនៅលើកិច្ចព្រមព្រៀងទាំងពីរកន្លងមកខ្ញុំសូមជម្រាបជូនដោយសង្ខេបប៉ុណ្ណឹងគឺគណៈបក្សសង្គ្រោះជាតិរៀបចំយន្តការដើម្បីចូលរួមការបោះឆ្នោតដោយសន្តិវិធីអហិង្សានៅពេលខាងមុខបាទសូមអរគុណ